លោកនាងកញ្ញាជាទីមេត្រីនៅពេលនេះមកជួបខ្ញុំនិងព័ត៌មានអំពីប្រវត្តិសាស្ត្រខ្មែរអស្ចារ្យណាស់រកឃើញប្រាសាទពីរលាក់ខ្លួនយ៉ាងអាកំបាំងនៅខេត្តរតនគិរីប្រិយមិត្តមួយចំនួនប្រហែលជាបានជ្រាបហើយថាមន្ត្រីក្រសួងបរិស្ថានបានថាក្រសួងរបស់ខ្លួនបានរករកឃើញប្រាសាទចំនួន 2 ដកអស្ចារ្យក្នុងឧបឈានជាតិអូយ៉ាដៅនិងដែនជំរកសត្វព្រៃលំផាត់ ដែលស្ថិតក្នុងភូមិសាស្ត្រខេត្តរតនគិរីប្រាសាទទាំងពីរនោះឈ្មោះថាប្រាសាទអូព្រះនិងប្រាសាទយ៉ាណាំងលោកលឹមវ៉ាន់ច័ន្ទអនុប្រធានការិយាល័យព័ត៌មានអប់រំផ្សព្វផ្សាយនៃក្រសួងបរិស្ថានដែលជាអ្នកចុះទៅសិក្សាស្រាវជ្រាវបានឲ្យដឹងថាប្រាសាទអូព្រះស្ថិតនៅស្រុកលំផាត់ក្នុងដែនជំរកសត្វព្រៃលំផាត់ជាគ្រឹះ ប្រាសាទមានខឿនជាថ្មបាយក្រៀមបំបែកឥដ្ឋបែរមុខទៅទិសខាងកើតស្ថិតនៅខាងលិចទន្លេព្រែកពកប្រមាណ600ម៉ែត្រគូបញ្ជាផងដែរថាប្រាសាទនេះគូស្ថិតនៅក្នុងសម័យអង្គរសតវត្សរ៍ទី10ទី11គ្រិស្តសករាជក្រុមការងារយើងប្រទះឃើញបំបែកជើងទម្រោរូបី 3មានរន្ធ2បែកសងខាងសម្រាប់ដាក់រូបចម្លាក់ទេវៈណាមួយពួកយើងក៏បានប្រទះឃើញចំណែកក្រឡផ្នែកខាងក្រោយនៃដែលជាប្រភេទកុលាបភិជរឹងខ្មែរសម័យអង្គរគូជម្រាបដែរថាចំពោះប្រាសាទយ៉ាណាំវិញលោកវ៉ាន់ចាន់បានបន្តថាប្រាសាទយ៉ាណាំងកសាងអំពីឥដ្ឋ បែកមុខទៅទិសខាងកើតប្រាសាទបាក់បែកសល់សំណង់ត្រឹមមេទ្វារផ្នែកខាងលិចបាក់ទាំងស្រុងផ្នែកកណ្ដាលមានការជីកគោះកកាយទាំងស្រុងប្រាសាទនេះទទួលរងការបាក់បែកប្រាសាតយ៉ាណាំងអាចជាប្រាសាទកសាងនៅសម័យមុនអង្គរឬដើមសម័យអង្គរ រូបកំហុសខុសឆ្គងនឹងពាក្យពេចន៍ដែលបានសំរុំសូមមេត្តាខន្តីអភ័យទោសដល់ក្រុមឆាណែលរបស់យើងខ្ញុំផងសូមកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្លែកៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា Thank you.